បាទសូមស្វាគមន៍បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ Channel របស់ខ្ញុំបាទ79ម្ហូបខ្មែរឬក៏79ខ្មែរ Food ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានម្ហូបមួយមុខទៀតហើយដើម្បីចែករំលែកជូនបងប្អូនទាំងអស់គ្នាបាទនោះគឺរបៀបចំអិនខគោបាទបងប្អូនចង់ដឹងថារបៀបចំអិនខគោដើម្បីញ៉ាំជាមួយនឹងនំប៉័ងគុយទាវមីបាទមានរបៀបធ្វើយ៉ាងណានោះបាទសូមទស្សនាដូចតទៅបាទឥឡូវនេះបងប្អូនមកស្វែងយល់ជាមួយនឹងគ្រឿងផ្សំគោសំខាន់របស់យើងបាទមានដូចជាសាច់គោបាទម្ទេសឆ្អើរបាទខ្ទឹមសខ្ទឹមក្រហមកាចាន់ឈើអែមនិងម្សៅខគោមួយកញ្ចប់បាទរំដេងស្លឹកក្រូចស្ករត្នោតសាតេទឹកដោះគោខាប់ Connection បាប៊ីចេងអំបិលបាទទឹកត្រីបាទបន្លែការ៉ុតបាទជាដំបូងយើងយកសាច់គោរបស់យើងណាបងប្អូនណាបាទមកលាងសម្អាតឲ្យស្អាតចឹងទៅបាទស្រង់ដាក់កញ្ច្រែងមួយទៅឲ្យស្រស់ទឹកល្អបងប្អូនតមកយើងយកបាទសាច់គោយាវរបស់យើងហ្នឹងបាទហាន់បាទជាចំណិតតូចល្មមបាទបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាហាន់សាច់គោរបស់យើងរួចរាល់ហើយបងប្អូនទុកមើលលើសិនទៅបាទឥឡូវនេះយើងចាប់ផ្ដើមបាទចិញ្ច្រាំបាទខ្ទឹមសខ្ទឹមក្រហមរបស់យើងវិញម្ដងបាទបាទបន្ទាប់ពីចិញ្ច្រាំខ្ទឹមសខ្ទឹមក្រហមរួចហើយបងប្អូនទុកមួយលើសិនបងប្អូនណាបាទឥឡូវនេះយើងមកចាប់ផ្ដើមបាទចាត់រំដេងបាទស្លឹកក្រូចស្លឹកអីយើងហ្នឹងបាទយើងលាងទឹកអីសម្អាតឲ្យស្អាតទៅបងប្អូនណាបាទបាទជំរាបបន្តទៀតបងប្អូនយកម្ទេសឆ្អើរដែលយើងត្រាំទឹកហើយហ្នឹងបងប្អូនមកបេះមកលាងសម្អាតឲ្យស្អាតទៅបងប្អូនបន្ទាប់មកយើងយកទៅចិញ្ច្រាំឬក៏បងប្អូនមានឧបករណ៍សម្រាប់កិនមកកិនឲ្យម៉ត់ទៅបងប្អូនណាបាទ
បន្តពីរៀបចំគ្រឿងក្រៅមួយចំនួនរួចហើយជំហានបន្តទៀតយើងចាប់ផ្ដើមបាទយកការ៉ុតរបស់យើងបាទមកឆូតឬក៏ចិតជាសម្បកចេញឲ្យស្អាតលាងទឹកឲ្យស្អាតទៅបងប្អូនដើម្បីកាត់ជាដុំតូចៗល្មមសម្រាប់យកទៅដាក់ក្នុងខគោរបស់យើងបាទបាទបន្តមកទៀតយើងចាប់ផ្ដើមបាទដាក់ឆ្នាំងយើងបើកភ្លើងមកបងប្អូនបាទបន្ទាប់មកយើងដាក់ប្រេងឆាចូលយើងដាក់បាទស្លឹកក្រូចរបស់យើងបាទទៅលីងជាមួយនឹងប្រេងឆាឲ្យឡើងឈ្ងុយបងប្អូនណាបាទបាទឥឡូវនេះបន្ទាប់ពីលីងរំដេងស្លឹកក្រូចយើងបាទឡើងឈ្ងុយហើយយើងចាប់ផ្ដើមដាក់ខ្ទឹមសខ្ទឹមក្រហមដែលយើងចិញ្ច្រាំចូលបងប្អូនបាទបន្តមកទៀតយើងចាប់ផ្ដើមដាក់ឈើអែមហើយនឹងផ្កាច័ន្ទឬក៏ពុយកាក់ហ្នឹងចូលទៅបងប្អូនបាទបន្ទាប់មកយើងដាក់ម្ទេសឆ្អើរដែលយើងចិញ្ច្រាំម៉ត់ហ្នឹងបាទដាក់ចូលដើម្បីកូរចូលគ្នាដើម្បីឲ្យមានក្លិនឈ្ងុយបាទហើយនឹងមានពណ៌បាទក្រហមល្អបាទបាទបន្តមកទៀតយើងចាក់សាតេចូលបងប្អូនណាបាទកូរចុះកូរឡើងដើម្បីឲ្យឡើងក្លិនឈ្ងុយបាទបងប្អូនបន្តកូរទៀតទៅបាទកូរចុះកូរឡើងបាទដើម្បីឲ្យគ្រឿងយើងបាទមានក្លិនឈ្ងុយល្អបាទបន្តមកទៀតយើងចាប់ផ្ដើមដាក់ស្ករត្នោតចូលបងប្អូនណាបាទដាក់ស្ករត្នោតចូលបាទឥឡូវយើងចាប់ផ្ដើមដាក់ប្រេងខ្យងចូលបាទដាក់អំបិលចូលបាទដាក់ប៊ីចេងចូលបាទដាក់ម្សៅស៊ុបចូលបាទដាក់ទឹកត្រីចូលបាទឥឡូវនេះយើងចាប់ផ្ដើមដាក់សាច់គោរបស់យើងចូលទៅក្នុងឆ្នាំងបាទជាមួយនឹងគ្រឿងក្រៅយើងបានដាក់បញ្ចូលមុនហ្នឹងបាទបន្ទាប់មកបងប្អូនបាទចាប់ផ្ដើមបាទកូរច្របល់បាទដើម្បីឲ្យសាច់គោរបស់យើងបាទចូលជាតិជាមួយនឹងគ្រឿងក្រៅរបស់យើងបាទបាទឥឡូវនេះបាទបន្ថែមជាមួយនឹងប្រេងម្ទេសបន្តិចបងប្អូនណាដើម្បីឲ្យបាទមានពណ៌ក្រហមល្អបងប្អូនបាទបាទឥឡូវនេះយើងចាប់ផ្ដើមដាក់ connection របស់យើងចូលបាទមួយកំប៉ុងបាទចាក់អស់ហ្មងទៅបងប្អូនបាទ
បាទបន្តមកទៀតយើងចាក់ទឹកដោះគោខាត់របស់យើងចូលបងប្អូនបាទពេលនេះឥឡូវនេះយើងចាប់ផ្ដើមចាក់ម្សៅបាទកញ្ចប់ខគោរបស់យើងចូលមួយកញ្ចប់ទៅបងប្អូនបាទបាទឥឡូវនេះយើងចាប់ផ្ដើមចាក់បន្លែការ៉ុតរបស់យើងចូលទៅបងប្អូនបាទយើងចាប់ផ្ដើមចាក់ចូលបាទរងាស់ជាមួយនឹងសាច់គោរបស់យើងបាទតម្រាំតែសាច់គោរបស់យើងផុយបាទឃើញថាការ៉ុតយើងបាទក៏ផុយបាទល្មមញ៉ាំដូចគ្នាបាទបាទឥឡូវនេះយើងចាប់ផ្ដើមចាក់ទឹកចូលបងប្អូនណាបាទចាក់ទឹកចូលទៅបាទដោយសារក្នុងវីដេអូនេះខ្ញុំធ្វើរៀងរាវបន្តិចបងប្អូនដោយសារខ្ញុំត្រូវញ៉ាំជាមួយមីហើយនិងគុយទាវបងប្អូនណាបាទបើបងប្អូនញ៉ាំជាមួយនំប៉័ងបាទអាចធ្វើឲ្យខាប់បាទដាក់ទឹកទៅល្មមខាប់ស្អិតទៅបងប្អូនណាបាទបាទបន្ទាប់ពីរងាស់អស់រយៈពេលជាង1ម៉ោងមកឥឡូវនេះឃើញថាសាច់គោរបស់យើងបាទឃើញថាផុយល្អហើយបងប្អូនបាទអញ្ចឹងទេឥឡូវយើងរៀបចំដួសដាក់ចានបាទបាទឃើញថាខគោរបស់យើងបានចម្អិនរួចរាល់ហើយបងប្អូនណាបាទខគោនេះបងប្អូនអាចពិសាជាមួយនឹងនំប៉័ងបាទជាមួយមីជាមួយគុយទាវក៏បានដែរបាទអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទសូមជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយផងបងប្អូនណាដើម្បីទទួលបានវីដេអូថ្មីៗពីការធ្វើម្ហូបខ្មែររបស់យើងពីខ្ញុំបាទជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា